ាំងកាស៊ីណូ7ដើមបង្កប់លួចបើកសាយវៀនជួលមន់ឲ្យពលរដ្ឋខ្មែរចូលលេងល្បែងយ៉ាងកក្រឹកកក្រែងល្បែងស៊ីសងជួលមន់នៅក្នុងកាស៊ីណូ7ដើមបើកដៃឲ្យជនជាតិខ្មែរចូលលេងមាសរីមិនខ្លាចឆ្លងជំងឺ COVID-19 ដែលរដ្ឋាភិបាលកំពុងទប់ស្កាត់នៃការរីករាលដាលជំងឺ COVID-19 ថ្មីនេះល្បែងស៊ីសងជួលមន់បៀអាប៉ោងនិងយូគីជ្រកក្នុងកាស៊ីណូ7ដើមបើកដៃឲ្យជនជាតិខ្មែរចូលលេងមាសរីល្បីថាម្ចាស់បនល្បែងខាងលើរួតការក្រោមតុកតាំងពីថ្នាក់ស្រុកដល់ថ្នាក់ខេត្តដែលទីតាំងល្បែងខាងលើនៅឃុំបន្ទាយចក្រីស្រុកព្រះស្ដេចខេត្តព្រៃវែងប្រភពពីប្រជាពលរដ្ឋឲ្យដឹងថាអ្នកឈ្នះគេស្រែកហ៊ោកញ្ជ្រៀវលាន់ឮរំពងហើយបើអ្នកចាញ់លក់អស់ទ្រព្យសម្បត្តិពីខ្លួនឈានដល់កើតអំពើហិង្សាក្នុងគ្រួសាររីឯសមត្ថកិច្ចនិងមន្ត្រីជំនាញពាក់ព័ន្ធក្នុងខេត្តព្រៃវែងស្ងាត់ដូចចោលលុយសេះមេការបនល្បែងខាងលើត្រូវបានគេស្គាល់ឈ្មោះថាភេជបើកលេងល្បែងជួលមន់បៀអាប៉ោងនិងយូគីបានដោយរលូនដោយផ្កើនទៅនឹងគោលនយោបាយភូមិឃុំមានសុវត្ថិភាពទាំង9ចំណុចរបស់រាជរដ្ឋាភិបាលបានដាក់ឲ្យអនុវត្តប្រភពពីសមត្ថកិច្ចម្នាក់សុំមិនបញ្ចេញឈ្មោះបានប្រាប់អង្គភាព TNMTV អនឡាញឲ្យដឹងថាកាស៊ីណូ73ដើមខាងលើនេះបានបិទមួយរយៈខ្លីតែប៉ុណ្ណោះប៉ុន្តែរយៈពេលថ្មីៗនេះបើកលេងឡើងវិញហើយបណ្ដោយឲ្យពលរដ្ឋខ្មែរចូលលេងល្បែងជួលមន់ដោយសេរីដោយមានរថយន្តសេរីទំនើបនិងម៉ូតូជាច្រើនគ្រឿងចូលលេងនៅក្នុងកាស៊ីណូ Hyro 73ដើមបើកលេងជារៀងរាល់ថ្ងៃមិនថាថ្ងៃអាទិត្យឬច័ន្ទនោះទេគេបើកចូលលេងយ៉ាងកក្រឹកកក្រែងសារពីមហាជួនបានលើកឡើងថាជាទូទៅគ្រប់កាស៊ីណូដែលគេមានច្បាប់សចណគេបើកឲ្យជួនបរទេសចូលលេងតែចំណែកកាស៊ីណូ73ដើមនៅចក្រីខាងលើនេះបើកឲ្យពលរដ្ឋខ្មែរចូលលេងល្បែងស៊ីសងខុសច្បាប់យ៉ាងអនាធិបតេយ្យគួររំលឹកថាសចណដែលចេញដោយទីស្តីការគណៈរដ្ឋមន្ត្រីអនុញ្ញាតផ្ដល់អាជ្ញាប័ណ្ណឲ្យបើកមជ្ឈមណ្ឌលកំសាន្តរួមល្បែងស៊ីសងគឺដាច់ខាតមានផ្សាយវៀនល្បែងភ្នាល់ជួលមន់ឬបាក់សីកីឡានោះទេម្យ៉ាងវិញទៀតពលរដ្ឋមិនត្រូវបានអនុញ្ញាតឲ្យចូលលេងល្បែងក្នុងកាស៊ីណូនោះឡើយខ្ញុំបាទកៅរដ្ឋាភិបាលទូទុះអនឡាញ TNM OS Revolt Cambodia ជាផលិតផលល្អឯង